ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតានិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាកុំចេះតែហ៊ានប្តីប្រពន្ធជិះម៉ូតូតាមផ្លូវត្រូវសមត្ថកិច្ចឃាត់ចាប់វាយខ្នោះដកហូតយកលុយខ្មែររាប់លានដោយសារតែលុយទាំងនោះគឺជាបាទលុយទាំងនោះគឺជាអ្វីដែរតើបាទបាទនៅមួយរយៈចុងក្រោយនេះបាទមានការភ្ញាក់ផ្អើលខណៈដែលមានករណីចរាចរណ៍លុយក្លែងក្លាយបាទនៅតាមបណ្ដាខេត្តហើយពេលនេះបាទសមត្ថកិច្ចនគរបាលស្រុកស្វាយលើបានចុះស្រាវជ្រាវរហូតឈានដល់ការធ្វើការឃាត់ខ្លួនប្រុសស្រីចំនួន 2 នាក់បានដែលហេតុការណ៍នេះបានធ្វើឡើងនៅវេលាម៉ោង2:30នាទីរសៀលថ្ងៃទី15កក្កដាឆ្នាំ2021ស្ថិតនៅក្នុងភូមិសាស្រុកស្វាយលើខេត្តសៀមរាបបាទយោងតាមការឲ្យដឹងពីខាងសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យប្រុសស្រីទាំងពីរនាក់ខាងលើនេះមានមួយឈ្មោះរ៉េតប៊ុនឡុកភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិបាខំ ឃុំសំពងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមបាទនឹងទី2ឈ្មោះលឹមឡៃហៀងភេទស្រីអាយុ26 ឆ្នាំទីលំនៅនៅភូមិបាខំឃុំសំពងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមបាទក្រោយឃាត់ខ្លួនបាទជនសង្ស័យទាំងពីរនាក់បានសារភាពថាពួកខ្លួនបាទពិតជាបានធ្វើសកម្មភាពជិះម៉ូតូពីខេត្តព្រះវិហារមកកាន់ខេត្តសៀមរាប បាទរួចឆ្លងកាត់តាមផ្លូវជាតិលេខ 69ដោយនាំយកក្រដាសប្រាក់ក្លែងក្លាយបាទគឺក្រដាសប្រាក់ 50,000 រៀលនិងក្រដាសប្រាក់ 100,000 10,000 រៀលបាទក្រដាសប្រាក់ 50,000 និង 10,000 រៀលយកមកចាយបាទនៅភូមិសាស្រ្តឃុំស្វាយលើនេះពិតប្រកបមែនបាទបន្ទាប់ពីឃាត់ខ្លួនក៏កំពុងជំនាញបានឆែកឆេរនៅក្នុងកាបូបជនសង្ស័យ ហើយក៏រកឃើញក្រដាសប្រាក់ក្លែងក្លាយចំនួនបាទ15លាន7សែនរៀលបាទគឺ15លាន7សែនរៀលបាទច្រើនមែនតើបាទក្នុងនោះក្រដាស 50,000 រៀលបាទចំនួនបាទ13លាន9សែនរៀលក្រដាស 10,000 រៀលបាទចំនួនបាទ 1,800,000 บาทนึงប្រាក់រៀលបាទប្រាក់សុទ្ធបាទមួយចំនួនទៀតផងដែរបាទបច្ចុប្បន្នជនសង្ស័យប្រុសស្រីទាំងពីរនាក់នេះត្រូវកំពុងក្រៃលាយជំនាញរៀបចំកសាងសំណុំរឿងតាមនីតិវិធីច្បាប់ហើយបាទបានអញ្ចឹងពេលនេះបាទគឺកំពុងតែល្បីល្បាញរឿងលុយកដាស់ប្រាក់ក្លែងក្លាយនេះបាទឥឡូវនេះបាទគឺសមត្ថកិច្ចបាទចាប់បាន បាទជនសង្ស័យប្រុសស្រីពីរនាក់បាទហើយនៅខេត្តសៀមរាបបាទអញ្ចឹងប្រហែលថ្ងៃមុនបាទលើល្បីនៅកំពង់ចាមបាទគឺមានមនុស្សដែលចរាចរលុយក្លែងក្លាយបាទនៅខេត្តកំពង់ចាមបាទឥឡូវនេះខ្សែភីដល់ខេត្តសៀមរាបបាទគឺសមត្ថកិច្ចយើងចាប់បានបាទពីរនាក់ហើយបានដឹងថានៅប្រហែលអ្នកទៀតទេបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុចឡាយស៊ែរចុចសាប់ស្ក្រាយសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា